ង់ជាព្រះអង្គធិកប្រតិស្មោះសរទ្រង់សុចចរិតអង្គព្រះយេស៊ូវទ្រង់ជាព្រះពិតព្រះជាម្ចាស់នឹងគុណតម្លៃមនុស្សតើអ្វីទៅជាគុណតម្លៃរបស់មនុស្សមនុស្សភាគច្រើនជឿថាជីវិតរបស់មនុស្សមានតម្លៃលើសជាងជីវិតសត្វប៉ុន្តែហេតុអ្វីយើងជឿយ៉ាងដូច្នេះសត្វមួយចំនួនអាចធំជាងខ្លាំងជាងនិងរហ័សជាងមនុស្សសត្វមួយចំនួនទៀតអាចមានភាពវៃឆ្លាតជាងទារកតូចឬមនុស្សដែលពិការផ្នែកសតិប៉ុន្តែមនុស្សភាគច្រើនជឿថាមនុស្សនៅតែមានតម្លៃលើសជាងសត្វតើមូលហេតុអ្វីមនុស្សមួយចំនួនជឿថាអ្វីៗទាំងអស់ត្រូវបានបង្កើតដោយចៃដន្យគឺគ្មានព្រះទេមនុស្សមួយចំនួនទៀតជឿថាសត្វមានតម្លៃជាងមនុស្សខ្សោយមួយចំនួនទៀតតើយើងអាចឆ្លើយសំណួរទាំងអស់នេះដោយរបៀបណាដំណឹងល្អគឺថាមានភស្តុតាងបានបញ្ជាក់ថាព្រះជាម្ចាស់ជាអ្នកបង្កើតយើងទាំងអស់គ្នាហើយព្រះអង្គផ្ដល់នូវតម្លៃមនុស្សខ្ពស់មិនអាចយកចេញបាននោះទេភស្តុតាងក៏បានបង្ហាញថាព្រះគម្ពីរជាព្រះបន្ទូលដូច្នេះយើងអាចជឿទុកចិត្តបានព្រះគម្ពីរបានបង្រៀនយើងថាព្រះជាម្ចាស់ដែលជាអ្នកបង្កើតអ្វីៗទាំងអស់ព្រះអង្គបានផ្ដល់នូវតម្លៃនៃជីវិតមនុស្សលើសជាងសត្វមានន័យថាទោះបីជាមនុស្សខ្សោយជាងគេបំផុតក៏ដោយក៏មានតម្លៃលើសជាងសត្វដែលខ្លាំងជាងគេបំផុតដែរលូកាបាទចំពុកទី1ខ26បានចែងថាទ្រង់ក៏មានព្រះបន្ទូលថាចូលយើងធ្វើមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរនៅលើអាកាសនិងសត្វជើងបួនដែលនៅលើផែនដីទាំងមូលព្រមទាំងសត្វលូនវាដែលវានៅលើផែនដីផងយោងទៅតាមព្រះគម្ពីរជីវិតមនុស្សមានតម្លៃលើសជាងសត្វព្រោះព្រះជាម្ចាស់បានបង្កើតយើងមកឲ្យមានលក្ខណៈដូចទ្រង់វាប្រហែលជាពិបាកនៅក្នុងការយល់ពីលក្ខណៈដូចព្រះអង្គប៉ុន្តែឧទាហរណ៍នេះអាចជួយឲ្យងាយយល់ពីលក្ខណៈដូចទ្រង់បើយើងមានក្រដាស់លុយ1ដុល្លារនិង100ដុល្លារហើយប្រភេទក្រដាស់និងទឹកថ្នាំដូចគ្នាដូច្នេះអ្នកអាចគិតបានថាមានតម្លៃដូចស្មើគ្នាប៉ុន្តែលុយ100ដុល្លារមានតម្លៃថ្លៃជាងក្រដាស់1ដុល្លារ100ដងហើយអ្វីបានវាខុសគ្នាភាពខុសគ្នាដោយសារផ្ទាំងរូបដែលមានបោះពុំជាប់នឹងក្រដាស់លុយក្រដាស់លុយដែលមានលេខ100និងមានរូបភាពលោក Benjamin Franklin ជាប់នោះមានតម្លៃថ្លៃជាងក្រដាស់លុយដែលមានលេខ1និងមានរូបលោក George Washington ករណីទាក់ទងទៅនឹងក្រដាស់លុយរដ្ឋាភិបាលសហរដ្ឋអាមេរិកអ្នកបង្កើតវាឡើងដូច្នេះរដ្ឋាភិបាលមានសិទ្ធិកំណត់តម្លៃក្រដាស់លុយរបស់ខ្លួនព្រះជាម្ចាស់ជាអ្នកបង្កើតជីវិតដូចនេះព្រះអង្គមានសិទ្ធិនិងអំណាចក្នុងការកំណត់តម្លៃរបស់មនុស្សលើសជាងសត្វទោះបីជាមនុស្សខ្សោយឬពិការភាពក៏ដោយមនុស្សលោកនិងសត្វបានបង្កើតឡើងចេញមកពីប្រភពតែមួយគឺពីព្រះជាម្ចាស់ខ្លះមានសមត្ថភាពដូចគ្នាប៉ុន្តែមនុស្សតែងតែទទួលបានតម្លៃលើសជាងសត្វជានិច្ចព្រោះមនុស្សមានលក្ខណៈដូចព្រះជាម្ចាស់ទោះបីជាមនុស្សនោះខ្សោយបំផុតជាទារកនិងមនុស្សពិការក៏ដោយក៏មានតម្លៃស្មើនឹងមនុស្សដែរខ្លាំងព្រោះតែមនុស្សមានលក្ខណៈដូចព្រះជាម្ចាស់មានលក្ខណៈដូចព្រះជាម្ចាស់គឺជាអ្វីមួយដែលគ្មាននរណាម្នាក់រួមទាំងរដ្ឋាភិបាលផងអាចជោគជ័យបានទេម៉ាថាយជំពូក6ខ25ដល់26ព្រះគម្ពីរបរិសុទ្ធចែងថាដោយហេតុនេះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាកុំឲ្យខ្វល់ខ្វាយនឹងជីវិតដែលនឹងបរិភោគអ្វីឬនឹងរូបកាយដែលនឹងស្លៀកពាក់អ្វីនោះឡើយតែជីវិតតើមិនពិសេសជាងចំណៃអាហារហើយរូបកាយតើមិនពិសេសជាងសម្លៀកបំពាក់ទេឬអី
ចូលពិចារណាពីសត្វស្លាបនៅលើអាកាសវាមិនសាព្រោះមិនច្រូតកាត់ឬមិនប្រមូលដាក់ក្នុងជង្រុកផងតែព្រះវរបិតានៃអ្នកដែលគង់នៅស្ថានសួគ៌ទ្រង់ចិញ្ចឹមវាឯអ្នករាល់គ្នាតើគ្មានតម្លៃលើសជាងសត្វទាំងនោះទេឬអីដោយសារអ្នកមានលក្ខណៈដូចព្រះជាម្ចាស់អ្នកមានគុណតម្លៃដែលមិនអាចយកចាញ់បានតើអ្វីទៅជាគុណតម្លៃប្រដូចនឹងលក្ខណៈព្រះជាម្ចាស់យ៉ូហានចំពុក3ខ16បានចែងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យគេមានជីវិតអស់កលជានិច្ចវិញព្រះជាម្ចាស់បានបញ្ជូនព្រះយេស៊ូវគ្រីស្ទមកសគត់សម្រាប់អំពើបាបយើងនឹងឲ្យយើងមានជីវិតអស់កលជានិច្ចដោយសារយើងមានលក្ខណៈដូចទ្រង់ព្រះលោហិតព្រះយេស៊ូវគ្រីស្ទបានផ្ដល់មកឲ្យយើងដើម្បីបង់ថ្លៃអំពើបាបរបស់យើង1ពេត្រុសជំពូក1ខ18ដល់19ព្រះមានបន្ទូលថាដោយដឹងថាទ្រង់បានលួសអ្នករាល់គ្នាឲ្យរួចពីកិរិយាឥតប្រយោជន៍ដែលបានតពីពួកអយ្យកោមកនោះមិនមែនដោយសាររបស់ពុករលួយដូចជាប្រាក់ឬមាសនោះទេគឺបានលួសដោយសារព្រះលោហិតដ៏វិសេសរបស់ព្រះគ្រីស្ទវិញទុកដូចជាឈាមនៃកូនឈាមឥតខ្ចោះឥតស្លាកស្នាមលោកអ្នកមានតម្លៃចំពោះព្រះជាម្ចាស់ជាងមាសនិងប្រាក់លោកអ្នកមានតម្លៃខ្លាំងណាស់រហូតដល់ព្រះយេស៊ូវគ្រីស្ទបានយាងមកសគត់នៅលើឈើឆ្កាងដើម្បីសង្គ្រោះយើងប្រសិនបើយើងចេញពីអំពើបាបយើងនិងមានសេចក្តីជំនឿលើព្រះយេស៊ូវនោះយើងនឹងទទួលបានសេចក្តីសង្គ្រោះហើយមានជីវិតអស់កលជានិច្ចនៅនគរស្ថានសួគ៌